បាទសូមគោរពជម្រាបសួរបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរ៉ាលូឡានបាទថ្ងៃនេះខ្ញុំបាទមានឡាន Starrex 09បាទ CVX ពណ៌ទឹកប្រាក់ដ៏ស្រស់ខ្ចីមួយគ្រឿងទីរាយទឹមកាត់បានមកពីម្ចាស់ដើមទី1ដែលគាត់ទឹមតែប្រើបានប្រហែលជា5 6ខែទេបងប្អូនណាសម្រាប់បងប្អូនដែលគាត់កំពុងស្វែងរកប្រភេទឡាន Starrex ជាពិសេសចង់បានឡានដែលគេប្រើឲ្យទំប្រើថ្មីថ្មីខាតហើយណាបងប្អូនទាំងអស់គ្នាអាចពិចារណាមើល2 3នាទីជាមួយនឹងខ្ញុំបាទសិនបាទមើលឲ្យពេញចិត្តត្រូវនឹងតម្រូវការឡានចាំយើងឡើងមកមើលផ្ទាល់ដល់ឃ្លាំងបន្ថែមទៀតដើម្បីកាន់តែច្បាស់ 100% បាទសម្រាប់ប្រិយមិត្តថ្មីដែលទើបតែចូលមើលក្នុង Channel របស់ខ្ញុំបាទថ្មីថ្មីអត់តន់ចុច Subscribe ទេជួយចុច Subscribe ចុច Like Follow ដើម្បីនឹងទទួលបានវីដេអូលូឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទអញ្ចឹងឡាននៅឃ្លាំងយើងមានទាំងថ្មីនិងមកទឹកបាទហើយឡានក្រដាស់ពុនក៏មានអត់តាន់មានផ្លាកលេខឡានក្រដាស់ពុនទឹមតម្លាក់មកពីកូរ៉េណាបាទហើយសម្រាប់ឡាន Starrex នេះយើងទឹមកាត់ពីម្ចាស់ដើមដែលគាត់ខាតហើយផ្លាកលេខភ្នំពេញ 2BY4095 បាទយើងមើលទឹមតប្រើថ្មីនេះ2024ខែ3នេះទេបងប្អូនអរគ្នាណាបាទអញ្ចឹងបងប្អូនដែលបានកំពុងតាមដានមើលអាចមើលហើយលេងទៅពេញចិត្តចាំយើងមកមើលផ្ទាល់ថែមទៀតបាទហើយឃ្លាំងយើងក៏មានការសហការជាមួយធនាគារដល់ធំនៅក្នុងទីក្រុងភ្នំពេញដែលអាចឲ្យបងប្អូនបង់រំលោះបានតើតន្តការបង់រំលោះយើងរំលោះសិត 100% ក៏បានបងប្អូនចង់មានលុយចរុបចាប់ពី 1,000 2,000 ឡើងទៅក៏បានអញ្ចឹងព័ត៌មានច្បាស់ការអាចខលមកលេងខ្ញុំផ្ទាល់ក៏បានឬក៏ឆាតចូល Telegram មកខ្ញុំមកដើម្បីខ្ញុំប្រឹក្សាបន្ថែមទៀតណាបាទ Facebook page ឈ្មោះនឹង logo ដូចនឹង channel YouTube TikTok ដែរបាទឥឡូវយើងមើលទាំងអស់គ្នាប្រមូលសបកកង់លេងហើយស្អាតបាទឡាននិយាយរួមឡាននេះគឺដូចខ្ញុំជម្រាបជូនបងប្អូនអរគ្នាអញ្ចឹងគឺថ្មីហ្នឹងបងប្អូនណាបាទមានញ៉ែតសេរីថ្មីនេះបាទញ៉ែតសេរីថ្មីចុងក្រោយនេះជា2020ជាងបាទសាច់ជាផ្លាមវិញស្អាតបាទលៀបអីគេរួមទឹកថ្នាំនៅមកជុំសិង2កូរ៉េមកបាទគ្រឿងក្នុងគ្រឿងអីបងប្អូនមើលការតុបតែងលេងមញ៉េថាច់ Android អេក្រង់ធំលេងឲ្យស្អាតបាទនេះគ្រឿងក្នុងថ្មីបងប្អូនអរគ្នាណាឃើញទេបាទនិយាយរួមគឺมันខំដល់ទេហើយតម្លៃយើងដាក់សំរុំធូរថ្លៃផងដែរបាទទីតាំងឡាននៅភ្នំពេញបាទអញ្ចឹងបងប្អូនអរគ្នាដែលគាត់នៅឆ្ងាយនៅជិតទូទាំង25ខេត្តក្រុងគាត់អាចមើលវីដេអូនេះ2 3នាទីហើយគាត់ពេញចិត្តមានតម្រូវការទិញដាច់ឬក៏បងមលួងក្តីបងប្អូនតាក់តងមកដើម្បីមកមើលផ្ទាល់ផ្ទាល់ទៀតគឺអត់ខកពីការឡាយទេបាទចានេះនៅសនំសនំមកវា2កូរ៉េមកតែម្ដងបងប្អូនណាបាទអញ្ចឹងជិះគ្រួសារក៏ត្រូវយើងយកទៅដាក់ភ្ញៀវទេសចរដាក់ក្រុមហ៊ុនដឹកបុគ្គលិក VIP ក៏ត្រូវដែរបងប្អូនណាបាទយើងមើលសាច់ឈាមឡានជើងក្រោមសាច់ដែកអីណាមកយើងបងប្អូនអរគុណហើយមានបាញ់ថ្នាំញ៉ៃញ៉ៃទេបាទដឹងហើយអញ្ចឹងឡាននៅឃ្លាំងនេះគឺមានច្រើនដូចបងប្អូនឃើញអញ្ចឹងបាទមានគ្រប់ពណ៌មានសរមានប្រាក់ពេញឃ្លាំងមកនេះនេះបាទគេបងប្អូនសិតតាស្តារិចសុតមកស្តារិចវិញគឺអត់ខ្វះទេបងប្អូនដែលចង់បានមួយណាក៏បានដែរទិញដាច់ឬក៏បងរំលោះរំលោះសុត 100% ទូទាំង25ខេត្តក្រុងណាបាទនេះហើយចំណែកឯឡានសាំយ៉ុងហ្នឹងក៏មានច្រើនដែរបងប្អូនណាមានគ្រប់ចម្រុះពណ៌គ្រប់ឆ្នាំដូចគ្នាដែរបាទហើយនៅក្នុងវីដេអូនេះគឺខ្ញុំបដោតទៅលើ Starrex 09នេះបាទ09 CVX នេះដែលតែចាំមកដល់ហ្នឹងណាបាទមករៀងសម្អាតបោកលាងទឹកតិចតួយតួយហ្នឹងតនីបងប្អូនតាមសិនមកវានៅកាយសិនទាំងអស់បាទនៅថ្មីទាំងអស់តែម្ដងគេបាទនៅថ្មីថ្មី
បាទអញ្ចឹងរស់រាល់ឡានបងប្អូនអរគ្នាដោយសារឡាននេះយើងទៅតែមកដល់ភ្លាមភ្លាមដែរអញ្ចឹងយើងលក់ធូរថ្លៃហើយឲ្យបងប្អូនយើងដែលគាត់ចង់ទិញដាច់ឬក៏រំលោះនេះក៏មានភាពងាយស្រួលដែរបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងដែលតាមដានជាមួយនឹង channel របស់ខ្ញុំក្តី Facebook page ក្តីក្នុង TikTok ក្តីបាទបងប្អូនដែលមានចំណាប់អារម្មណ៍ចូលទៅពង្រីកមុខរបរបន្ថែមទៀតឬបង្កើនប្រាក់ចំណូលចូលគ្រួសាររបស់គាត់ណាបាទអញ្ចឹងបងប្អូនខ្លះគាត់ធ្វើការបណ្ដើលក់ដូររស់ស៊ីបណ្ដើគាត់ចង់មានចំណូលបន្ថែមទៀតគាត់អាចទិញឡានហ្នឹងយកទៅជួលបាទជួលដាក់ដឹកសិស្សសាលាដឹកក្រុមបុគ្គលិកក្រុមហ៊ុនដឹកភ្ញៀវទេសចរដឹកកម្មកររោងចក្រឬក៏រថតាក់ស៊ីក្តីគឺគាត់យកទៅបានទាំងជិះបានទាំងចំណូលចូលពីឡានទៀតបាទហ្នឹងហើយហើយការថតបងប្អូនហ្នឹងហើយបាទយើងវាបាន 80% បាទអញ្ចឹង 20% យើងមកមើលផ្ទាល់មកគឺអត់ខុសពីការ live ពេកទេបងប្អូនណាបាទហើយសម្រាប់ការធានាយើងធានាជូនឡានមូលអត់បុកអត់ប៉ះអត់កាត់តោបាទធានាជូនផ្ដិតមេដៃជូនបងប្អូនដល់គ្នាណាបាទអញ្ចឹងបងប្អូនចង់បានឡានស៊ីនស៊ីននៅសំណុំឃ្លាំងពីកូរ៉េដែលម្ចាស់ដើមតឹមតែប្រើបាន5ខែហ្នឹងបាទបងប្អូនអាចមើលអា 3Y ហ្នឹងបានណាបាទផ្លាស់លេខ 3Y 3095ហ្នឹងហើយអញ្ចឹងមកមុនបានមុនបងប្អូនអរគ្នាបាទហើយមកដល់ឃ្លាំងគឺអត់ខ្វះទេបាទអញ្ចឹងឡានយើងដាក់ឲ្យបងប្អូនរើសបាទតាមចិត្តណាបាទយើងមានលទ្ធភាពទិញលុយសុទ្ធក៏ទិញទៅបើអត់ទេក៏យើងរំលោះបាទរំលោះយកទៅហ្នឹងហើយបាទហើយនេះគឺផ្នែកកមុកឡុំសិនបងប្អូនណាបាទនៅសណ្ដំ2កូរ៉េមកនៅទៅអស់បាទមុខក្រោយអត់មានខ្វះមានបុកទេបាទនៅសណ្ដំបាទនេះនៅដីសិនស៊ីសិនវាអត់ទាន់រងធ្វើប៉ះសោយទេបងប្អូនណានិយាយរួមនៅឃ្លាំងយើងលក់តាឡានស្អាតទេបាទដោយការបង្ហាញជូនបងប្អូនជាផ្ោះតាងអញ្ចឹងកាលណាបងប្អូនមើលប៉ណ្ណឹងបាន 70-80% បងប្អូនអញ្ជើញមកផ្ទាល់ក៏មិនខុសពីការឡាយដែរហើយយើងក៏ចេញលិខិតធានាត្រឹមត្រូវផ្ដិតមេដៃជូនបាទបងប្អូនក្នុងការមកទិញបាទហើយវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយទៀតបាទបាយ